ដល់ទៀតហើយចាំគាត់បានទេអាណិតណាស់យាយតំពាំងត្រូវបានចោលលួចតំពាំងសឹងតែអស់ពីគុំថែមទៀតដែលគាត់ចេញមកសនុំពោបែបតែនេះទៅកាន់លោកចៅថាបងប្អូនជិះទីគ្រប់រອບអានក្រៅពេលដែលមានការជួយចៅឬក៏ការផ្គត់ផ្គង់ចំពោះចៅនិងលើកទឹកចិត្តចៅឥឡូវនេះយាយម្ចាស់តំពាំងដែលត្រូវបានហើយឈ្មោះថាយាយព្រឹក ហើយលោកនេះចៅលួយគ្រប់គុំទាំងអស់ធ្វើឲ្យគាត់ជាម្ចាស់ទំការបានត្រឹមតែតោនតែនឹងការជិះចាំថាតំពាំងរបស់គាត់ត្រូវបានគឺលួយអស់ហើយគាត់បានជំពាក់លួយធនាគារយ៉ាងច្រើននិងបានលួយពីណាយកទៅបង់ធនាគារបើសិនជាចៅលួយគ្រប់គុំទាំងអស់នោះឲ្យគាត់បានបញ្ជាក់ទៀតថាអស់លោកចៅអើយបើសិនជាលោកចង់លួយគឺមិនដែកក៏លោកមិនទៅដាក់ទៅ ឬមួយក៏មិនព្រមសុំគាត់ទៅគាត់អើយគាត់មិនចិត្តអក្រក់នោះទេយាយព្រឹកបានបន្ទោទធាគាត់នឹងបដិងអាញាធោភុំឃុំដែរតែអាញាធោគេលែងខ្វល់ជាមួយនឹងគាត់ហើយក្រោយពេលដែលអាញាធោនាំគ្នាលើកទឹកចិត្តចៅជាពិសេសនាំគ្នាជួយចៅ អីឡេនីគាត់ដែលជាម្ចាស់ទំពាំងបានត្រឹមតែរងគ្រោះជាដើមករណីនេះផងដែរបានបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងពេញបណ្ដាញទំនាក់ទំនងសង្គម Facebook ក្រឡេកពេលដែលមួយរយៈពេលមុនបងប្អូនប្រកាសជាបានជ្រាបដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយឺតសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីមុនថែមទៀត រឿងបញ្ញាហាចោលចូលលួចទំពាំងស្ងាត់មួយរយៈហើយតែថ្ងៃនេះគឺចេញមកផ្សាយជាថ្មីម្ដងទៀតក្រោយពេលដែលមិនចេះចំការក៏ពេញរីកបានលើកឡើងថាគាត់ខំដាំដើម្បីទទួលបានថាវិការខ្លាដើម្បីយកមកគុតកង់គ្រួសារនិងដើម្បីទទួលបានថាវិការខ្លាយកមកបងធនធានគៀតែនៅពេលដែលដាំគេរវល់តែលួចបែបនេះតើឲ្យគាត់នឹងធ្វើយ៉ាងម៉េច រវល់តែបាត់អត់ឈប់ឈរនោះពពាន់ជាមួយនឹងអ្នកមីងខាងលើបានបញ្ជាក់បន្ទမ်းធាតាផ្ទំពេញរបស់គាត់គឺគេកាត់គ្រប់គុំតែម្ដងហើយឲ្យគាត់ធ្វើយ៉ាងម៉េចបើគាត់ថតវីដេអូបង្ហោះទៅបានមហាជនខ្មែររីគុណហើយមហាជនខ្មែរបាយជឿនលោមគ្នាទៅជួយចៅចុះគាត់ជាអ្នកដាំហើយនៅពេលបច្ចុប្បន្ននេះធ្វើឲ្យចៅនឹងបានចិត្ត នឹងចូលលួចរបស់គាត់អស់រលិញតែម្ដងកាលពីមុនលួចតែគុំក្បែរក្បែរផ្លូវទេឥឡូវនេះចូលលួចរហូតដល់ក្នុងចំការកន្លែងផ្សេងៗទៀតគឺលួចទាំងអស់ដែលធ្វើឲ្យគាត់នឹងពិតជាទទួលរងនឹងការលំបាកហើយនៅក្នុងសកម្មភាពមួយនេះគាត់នឹងក៏បានបញ្ជាក់ច្បាស់ច្បាស់ទៀតថាចំណែកគាត់ប្រដੰងទៅភូមិឃុំគ្មានអ្នកណែជួយរកខុសត្រូវឲ្យគាត់ទេដោយសារតែភូមិឃុំក៏ត្រូវ ដៃត្រូវជើងគ្នាជាមួយនឹងចៅគាត់បានបញ្ជាក់ទៀតថាគាត់អស់សង្ឃឹមទៅនឹងការបដិងហើយហើយនៅក្នុងនោះផងដែរតើឲ្យគាត់គួរធ្វើយ៉ាងដូចម្ដេចឬមួយក៏គាត់គួរនៅស្ងៀមឲ្យគេលួចស្រែកតែអំភើចិត្តទៅយ៉ាងណាក៏ដោយពាក់ព័ន្ធជាមួយនឹងរឿងនេះដូចឆ្នាំព័ត៌មាននេះមានបំណងដើម្បីទៅទួបានដល់ពលរដ្ឋថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like